អ្នកតាមដាន1លានអ្នកនៅលើ TikTok។ OK អ្នកទាំងអស់គ្នាឥឡូវនេះ TikTok របស់ខ្ញុំទទួលបានជាមួយនឹងអ្នកតាមដានរហូតដល់1លានអ្នកហើយចាគឺ hit យប់មិញដូចជា5ម៉ោងមុនចាអញ្ចឹងគឺខ្ញុំមានតែម្រាមដៃ10អរគុណអ្នកទាំងអស់គ្នាបងប្អូនចាពូមីងទាំងអស់គ្នាដែលតែងតែគ្រប់គ្រងចាជាមួយនឹង content របស់នាងខ្ញុំផ្ទាល់ហើយអឺអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់នេះអឺរបៀបថាមក M follower ប៉ុន្តែគាត់ថារបៀបថាអត់សូវសប្បាយអញ្ចឹងនិយាយទៅចេះនៅក្នុងខ្លួននេះយើងសប្បាយចិត្តដែរប៉ុន្តែយើងអត់អត់របៀបថាយើងអត់លេះហើយយើងអត់ដូចមុនទេដោយសារតែឥឡូវអ្នកនរគ្នាដឹងហើយប្រទេសជាតិយើងកំពុងតែជួបទុក្ខលំបាកអញ្ចឹងខ្ញុំក៏មិនអាចថាអឺនិយាយទៅនិយាយមកថាសប្បាយចិត្តលែងចាញ់ហ្មងយ៉ាពីមុនខ្ញុំតែងតែគិតថាពេលដែលខ្ញុំមាន1 M follower គឺខ្ញុំនឹងធ្វើនេះធ្វើនោះអីសប្បាយសប្បាយអញ្ចឹងទៅប៉ុន្តែឥឡូវហ្នឹងគឺអឺ1 M follower គឺចែកអរគុណដល់អ្នកគ្នាទទួលយកសិនហើយតកតងជាមួយនឹងការ give away អីផ្សេងផ្សេងកាដូគឺយើងនឹងរៀបចំនៅពេលក្រោយអ្នកនរគ្នាដឹងឥឡូវដោយសារប្រទេសជាតិជើងបែបហ្នឹងគឺខ្ញុំអត់ទាន់បានរៀបជាមួយនឹងការ give away ទៅកាន់ fan ទេអញ្ចឹងពេលដែលយើងស្ថានភាពចាស្ថានភាពរៀងស្ងប់ស្ងាត់ជាងមុនសត្រូវឈ្លានពានគឺថាឈប់ឈ្លានពានឬក៏អីចឹងចាយើងនឹងរៀបចំជាមួយនឹងការ give away ហើយសម្រាប់កាដូគឺនាងខ្ញុំរៀបចំចាសម្រាប់ fan fan ចា top fan របស់បងម៉ារិកាជាពិសេសតែម្ដងហើយជាពិសេសគឺយើងនឹងមានចាការចែកជាមួយនឹងកាដូចាកាដូណូអែលចាជាមួយនឹងកាដូអីផ្សេងផ្សេងចានៅ box set នៅក្នុងសប្តាហ៍ក្រោយចាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយោគយល់ហើយក៏អរគុណខ្លាំងមែនទែនសម្រាប់1លាន follower នៅលើ TikTok ចាអញ្ចឹងកុំភ្លេចតាមដានយើងនឹងមានជាមួយនឹងការ giveaway។